ជនបរទេសជាង 2000 នាក់ត្រូវកម្លាំងសមត្ថកិច្ចនគរបាលជាតិកម្ពុជាចាប់ឃាត់ខ្លួនក្នុងប្រតិបត្តិការចុះបង្ក្រាបទីតាំងឆបោកអនឡាញទ្រង់ទ្រាយធំក្នុងភូមិសាស្ត្រក្រុងបាវិតខេត្តស្វាយរៀងនៅព្រឹកថ្ងៃទី31មករាម្សិលមិញបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គស្នងការនគរបាលជាតិក្នុងប្រតិបត្តិការនេះអគ្គស្នងការនគរបាលជាតិបានប្រើប្រាស់កម្លាំងសមត្ថកិច្ចសរុប700នាក់ក្រោមកិច្ចសហការជាមួយព្រះរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តស្វាយរៀងផ្ទាល់យោងតាមរបាយការណ៍ពីអគ្គស្នងការនគរបាលជាតិក្នុងចំណោមជនបរទេសសរុប2044នាក់ដែលសមត្ថកិច្ចកម្ពុជាបង្ក្រាបបានគឺមានជនជាតិចិន1792នាក់វៀតណាម177នាក់ភូមា179នាក់នេប៉ាល់30នាក់ចិនតៃវ៉ាន់5នាក់ម៉ាឡេស៊ី1នាក់ឡាវ2នាក់ឥណ្ឌា36នាក់និងមិចស៊ិកចំនួន1នាក់ជនបរទេសទាំងនេះធ្វើការនៅក្នុងទីតាំងឆបោកអនឡាញមួយស្ថិតក្នុងកាស៊ីណូវ៉ាន់ឆឹងដែលមានអគារធ្វើប្រតិបត្តិការចំនួន22ស្ថិតក្នុងភូមិតាបឹបសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងអ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូចសុខៈចាត់ទុកលទ្ធផលនេះជាការសរបញ្ជាក់ឲ្យឃើញពីកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាក្នុងការបោសសម្អាតបណ្ដាញក្រុមឧក្រិដ្ឋជនឆបោកអនឡាញនៅកម្ពុជាលោកទូចសុខៈអះអាងថារដ្ឋាភិបាលកម្ពុជាគ្មានថ្ងៃបន្ធូរដៃឲ្យក្រុមឧក្រិដ្ឋជនណាម្នាក់មកប្រព្រឹត្តបទល្មើសឆបោកអនឡាញលើទឹកដីកម្ពុជាជាដាច់ខាតថ្មីបើកម្ពុជាកំពុងរ៉ាប់រងនៅបន្ទុកដោះស្រាយផលប៉ះពាល់បន្សល់ទុកពីអំពើឈ្លានពានរបស់ប្រទេសថៃក៏ដោយមួយវិញទៀតនឹងបើតាមអ្នកនាំពាក្យរងក្រសួងមហាផ្ទៃខាងលើដដែលរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងមហាផ្ទៃក៏បាននឹងកំពុងមានកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់ជាមួយបណ្ដាប្រទេសជាច្រើនទាំងនៅក្នុងនិងក្រៅតំបន់សម្ដៅធ្វើយ៉ាងណាបង្ការទប់ស្កាត់និងបង្ក្រាបអំពើឆបោកអនឡាញដែលកំពុងរីកដុះដាលទាំងក្នុងប្រទេសកម្ពុជានិងនៅលើពិភពលោកសូមរំលឹកថានៅចុងឆ្នាំ2025កន្លងទៅថ្មីនេះអាជ្ញាធរកម្ពុជាបានចុះប្រតិបត្តិការបង្ក្រាបទីតាំងប្រព្រឹត្តបទល្មើសឆបោកអនឡាញចំនួន2ទីតាំងនៅក្រុងបាវិតដែលបានឃាត់ខ្លួនអ្នកពាក់ព័ន្ធបទល្មើសអនឡាញជាង600នាក់ដែលភាគច្រើនជាជនបរទេសដែលឡែកនៅក្នុងរយៈពេល9ខែឆ្នាំ2025សមាជិកនគរបាលជាតិកម្ពុជាក៏បានបើកប្រតិបត្តិការបង្ក្រាបបទល្មើសឆបោកអនឡាញបានចំនួន48លើកឃាត់ខ្លួនបញ្ជូនទៅតុលាការចំនួន168នាក់និងបណ្ដេញចេញពីកម្ពុជាទៅប្រទេសកំណើតវិញចំនួន2722នាក់តាក់ទងទៅនឹងករណីឆបោកតាមអនឡាញនេះចានៅថ្ងៃនេះដោយនេះខ្ញុំបានជម្រាបខាងដើមអញ្ចឹងប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងចាលោកលីជេមយ៉ុងហ្នឹងលោកបានសរសេរនៅលើបណ្ដាញសង្គម X ឬក៏ Twitter ហ្នឹងថាបើហ៊ានប៉ះពាល់ជនជាតិកូរ៉េនឹងត្រូវវិនិច្ឆ័យអន្តរាយហើយនេះគឺជាការគំរាមកំហែងមិនមែនលេងទេប្រទេសកូរ៉េខាងត្បូងបានធ្វើហើយគឺធ្វើដល់ទីបញ្ចប់ចាប៉ុន្តែលោកបានលុបសារនេះវិញនៅលើបណ្ដាញសង្គម X ប៉ុន្តែសារនេះគឺត្រូវបានអ្នកសារព័ត៌មានចាសារព័ត៌មានរបស់កូរ៉េខាងត្បូងនឹងចុះផ្សាយពេញប្រទេសកូរ៉េខាងត្បូងរួចទៅហើយចាចំពោះវ៉ាន់នេះវិញតើសារនេះមានសេចក្តីយ៉ាងណាទៅសម្រាប់វ៉ាន់នេះចាបាទយើងឃើញថាអ ுக ្រិតកម្មដែលកើតមាននៅក្នុងប្រទេសកម្ពុជាជាទូទៅប្រព្រឹត្តដោយជនជាតិចិននៅលើទឹកដីកម្ពុជានេះគឺធ្វើឲ្យកម្ពុជាយើងរងការអាម៉ាស់លើឆាកអន្តរជាតិខ្លាំងមែនទែនហើយការប៉ះពាល់ដល់ជនជាតិកូរ៉េដែលយើងដឹងហើយថាប្រទេសកូរ៉េគេមានការទទួលខុសត្រូវខ្ពស់ណាស់ចំពោះប្រជាជនរបស់គេដូច្នេះប្រធានាធិបតីណាក៏ដូចប្រធានាធិបតីណាដែរគេបានយកចិត្តទុកដាក់ខ្ពស់ចំពោះអាយុជីវិតនិងតម្លៃនៃជនជាតិរបស់គេមិនត្រឹមតែប៉ុណ្្នឹងទេពលករនីប្រជាជនខ្មែរដែលរស់នៅប្រទេសកូរ៉េខាងត្បូងនេះបានកំពុងរងការរើសអើងពីសំណាក់ជនជាតិកូរ៉េខាងត្បូងឧទាហរណ៍ជាក់ស្ដែងថៅកែមួយចំនួននៅពេលដែលជនជាតិខ្មែរទៅដាក់ពាក្យស្វែងរកការងារគឺថានៅពេលដែលដឹងថាយើងជាជនជាតិខ្មែរគេនឹងផ្ដល់ជំរឿនផ្សេងតែម្ដងបានន័យថាគេអត់ចង់ទទួលយកយើងជាជនជាតិខ្មែរទេនេះគឺជាការរើសអើងមួយដែលកើតចេញអំពីអ ுக ្រិតកម្មឆ្លងដែននៅកម្ពុជាចំណុចទី2ជំវិញសារនេះយើងមើលឃើញថាលោកហ៊ុនសែនគាត់បានប្រព្រឹត្តអំពើដល់
ស្មោកគ្រោកដែលធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាដែលជាប្រទេសមានអរិយធម៌ដ៏យូរលង់ហើយជាប្រទេសដែលល្បីល្បាញខ្លាំងមែនទែនខាងវិស័យទេសចរប៉ុន្តែចំណាត់ការរបស់លោកហ៊ុនសែនធ្វើលេងដែលធ្វើឲ្យរដ្ឋាភិបាលកូរ៉េគេមិនទុកចិត្តរហូតដល់គេបញ្ជូនក្រុមមន្ត្រីប៉ូលីសទៅអន្តរាគមន៍ផ្ទាល់អីជាដើមយើងឃើញថាបង្ហាញអំពីចំណាត់ការដែលអសមត្ថភាពពីសំណាក់អាជ្ញាធរនៅប្រទេសកម្ពុជានិងការដែលមិនអើពើជំវិញអំពើអក្រិតកម្មដែលពិភពលោកគេបានចង្អុលមុខទៅកម្ពុជាពួកយើងក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរយើងពិតជាមានការសោកស្ដាយដល់ជាទីបំផុតដែលប្រទេសយើងដែលធ្លាប់តែមានឈ្មោះល្បីល្បាញនៅលើឆាកអន្តរជាតិជាពិសេសអង្គរវត្តអីហ្នឹងធ្វើឲ្យគេស្ងើចសរសើរប៉ុន្តែនៅសម័យនេះបែរជាយើងត្រូវរងភាពអាម៉ាស់ដោយសារតែមេដឹកនាំក្តាប់តូចនៅភ្នំពេញបាទចាវ៉ានីតើការរើសអើងដែលកើតឡើងនៅក្នុងចំណោមពលករខ្មែរដែលធ្វើការនៅប្រទេសកូរ៉េខាងត្បូងនោះកើតឡើងនៅក្នុងករណីអ្វីខ្លះដែលធ្លាប់ជួបប្រទះនៅពេលកន្លងមកបន្ទាប់ពីមានករណីយុវជនដែលជានិស្សិតជនជាតិកូរ៉េនឹងបានស្លាប់ដោយសារតែអំពើទារុណកម្មនៅក្នុងអគារឆបោកតាមអនឡាញដែលយើងដឹងទាំងអស់គ្នាមានស្អីរាយការណ៍ឲ្យថានៅជើងភ្នំបូកគោនោះចាជារួមជនជាតិកូរ៉េបើនិយាយអំពីយុវជនកូរ៉េតែម្ដងគឺគាត់មានអិរិយាបថមិនសូវចូលចិត្តជនបរទេសស្រាប់ទៅហើយប៉ុន្តែនៅពេលដែលយើងមានបញ្ហាជាមួយនឹងជនជាតិគេទៀតគណៈពេលដែលពួកគេមានស្មារតីជាតិនិយមនឹងខ្ពស់ណាស់នៅពេលដែលយើងប៉ះពាល់ទៅដល់អ្នកដទៃដែលជាជនជាតិសាសន៍របស់គេនឹងគេមានការជឿចាប់គេចូលរួមជាមួយគ្នាអញ្ចឹងហើយខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងខ្លួនឯងផ្ទាល់នៅពេលដែលយើងទៅស្វែងរកការងារផ្សេងនៅពេលដែលគេដឹងថាយើងជាជនជាតិខ្មែរគេហាក់បីដូចជាបង្ហាញអរិយាប័ត្រមិនចង់ទទួលចូលយើងចូលធ្វើការណាអានឹងគឺវាខុសអំពីសពមួយដងនៅពេលដែលមិនទាន់មានអក្រិតកម្មមិនទាន់មានបញ្ហាអីគឺតែជនជាតិខ្មែរព្រោះជនជាតិខ្មែរយើងធ្វើការងារល្អយើងស៊ូអញ្ចឹងទៅចំពោះការរើសអើងនេះហើយក៏ខ្ញុំក៏គ្មានតួលេខអីនៅក្នុងការទៅស្រាវជ្រាវពីបងប្អូនដែរប៉ុន្តែឃើញបងប្អូនគាត់បង្ហោះនៅលើបណ្ដាញសង្គមអីថាមានតាក់ស៊ីដឹកហើយសួរនាំគាត់ជាជនជាតិខ្មែរទម្លាក់គាត់នៅតាមផ្លូវអីជាដើមរឿងហ្នឹងគឺយើងបានដឹងតាមរយៈបងប្អូនយើងដែលគាត់បង្ហោះនៅលើបណ្ដាញសង្គម Facebook តែខ្ញុំគ្រាន់តែចង់សង្កត់ធ្ងន់ថាប្រទេសកូរ៉េនិងជនជាតិកូរ៉េនេះគេឲ្យតម្លៃខ្ពស់ណាស់ទៅលើពូជសាសន៍របស់គេម្ល៉េះហើយនៅពេលដែលប៉ះពាល់ទៅដល់ពូជសាសន៍គេត្រូវតែប្រតិកម្មគេត្រូវតែធ្វើសកម្មភាពណាមួយដើម្បីឆ្លើយតបហើយបាទចាតើគេអាចធ្វើអ្វីខ្លះពីព្រោះថាកន្លងមកហ្នឹងមានការដែលបញ្ជូនកងកម្លាំងឬក៏សមត្ថកិច្ចកូរ៉េនឹងមកទឹកដីកម្ពុជាដើម្បីសហការជាមួយនឹងអាជ្ញាធរកម្ពុជារួចហើយនៅក្នុងការបង្ក្រាបទីតាំងបទឧក្រិដ្ឋឆបោកតាមអនឡាញមួយចំនួនហើយក្នុងនោះក៏មានការចាប់ខ្លួនជនជាតិកូរ៉េខាងត្បូងនឹងជាច្រើនអ្នកឧទាហរណ៍ដូចជាកាលពីថ្ងៃទី22 23នេះគឺមានបញ្ជូនត្រឡប់ទៅប្រទេសកូរ៉េខាងត្បូងវិញចំនួន73នាក់ហើយនៅក្នុងនោះសារព័ត៌មានកូរ៉េក៏បានរាយការណ៍ដែរថាមាន55នាក់ត្រូវបានគេចោទប្រកាន់ថាជាប់ពាក់ព័ន្ធទៅនឹងអំពើឧក្រិដ្ឋឆបោកតាមអនឡាញនឹងទៅទៀតដូច្នេះកន្លងមកនឹងរដ្ឋាភិបាលកូរ៉េនិងសមត្ថកិច្ចកូរ៉េក៏បានសហការក៏បានធ្វើរឿងនឹងហើយដែរជាមួយនឹងកម្ពុជាតើទៅមុខទៀតនេះយ៉ាងម៉េចគេអាចនឹងចាត់វិធានការអ្វីទៀតនៅពេលដែលប្រធានាធិបតីរបស់កូរ៉េខាងត្បូងចាបានពមៀនថាប៉ះពាល់ជនជាតិកូរ៉េខាងត្បូងនេះគឺនឹងនាំឲ្យមានវិនិច្ឆ័យអន្តរាយអីចឹងចាតើគេអាចនឹងធ្វើអ្វីទៀតចាបាននេះបើយោងតាមសមត្ថភាពកូរ៉េនៅពេលបច្ចុប្បន្ននេះគឺថាកូរ៉េអាចនឹងអនុវត្តនៅវិធានការក្តៅទៅលើរដ្ឋាភិបាលកម្ពុជាដូចជាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចឬក៏ការបិទមិនឲ្យពលករឬក៏បិទវីសាទៅលើពលករឬក៏ប្រជាជនខ្មែរដែលចង់មកប្រទេសដែលចង់មកកំសាន្តឬចង់មកស្វែងរកការងារនៅប្រទេសកូរ៉េអានេះគឺជាចំណាត់ការមួយដែលអាចទៅរួចមួយវិញទៀតបច្ចុប្បន្ននេះយើងបានដឹងហើយដូចលោកស្រីសុកជីវីបានជម្រាបមិញអញ្ចឹងថានៅកម្ពុជាកំពុងតែមានអាជ្ញាធរកូរ៉េដែលកំពុងតែតាមដាននិងស៊ើបអង្កេតស្រាវជ្រាវទៅលើជនជាតិរបស់ខ្លួនអញ្ចឹងបើយោងតាមសមត្ថភាពកូរ៉េបច្ចុប្បន្ននេះគឺជាមហាអំណាចមួយដែរដូច្នេះគេមានសមត្ថភាពគឺមានកម្លាំងគ្រប់គ្រាន់នៅក្នុងការអនុវត្តដោយខ្លួនឯង
មិនចាំបាច់មានការសហការពីរដ្ឋាភិបាលកម្ពុជាទេប្រសិនណាជារឿងនឹងមិនត្រូវបានយកចិត្តទុកដាក់និងមិនត្រូវបានចំណាត់មិនត្រូវបានទទួលចំណាត់ការពីសំណាក់អាជ្ញាធរនៅភ្នំពេញនេះជាដើមនឹងយើងចង់ឃើញរដ្ឋាភិបាលយកចិត្តទុកដាក់ឲ្យបានខ្លាំងជាងនឹងដើម្បីស្ដារមុខមាត់ប្រទេសជាតិកម្ពុជាយើងវិញជៀសវាងការរងការរិះគន់អំពីសំណាក់អន្តរជាតិជាពិសេសប្រទេសកូរ៉េដែលមានទំនាក់ទំនងសេដ្ឋកិច្ចជាមួយនឹងកម្ពុជាល្អគួរសមហើយក៏មានក្រុមហ៊ុនវិនិយោគនៅកម្ពុជានឹងក៏ច្រើនគួរសមដែរអ្វីដែលសំខាន់នោះគឺថាសេដ្ឋកិច្ចយើងកំពុងតែធ្លាក់ចុះហើយទីផ្សារការងារដ៏ល្អជាងគេហ្នឹងគឺនៅប្រទេសកូរ៉េសម្រាប់បងប្អូនយុវជនពលករពលការីដែលគាត់មានបំណងចង់មកធ្វើការនៅប្រទេសកូរ៉េប្រសិនបើប្រទេសកម្ពុជាត្រូវបានកូរ៉េខាងត្បូងដាក់នៅក្នុងបញ្ជីខ្មៅហើយបិទវីសាមិនផ្ដល់វីសាឲ្យកម្ពុជានោះយើងមានការលំបាកនៅក្នុងការស្វែងរកទីផ្សារការងារមួយទៀតនៅពេលអនាគតបាទយើងមិនចង់ឃើញរូបភាពនេះទេប៉ុន្តែប្រសិនបើអត់មានចំណាត់ការយើងជឿជាក់ថាកូរ៉េនឹងដល់ដំណាក់កាលនោះហើយបាទចាបាត់วันนี้បានលើកពីខាងដើមថាចំណាត់ការរបស់អាជ្ញាធរកម្ពុជានេះថាដូចជាលេងចាំមិនបានធ្វើឲ្យគុតមុតមិនបានធ្វើឲ្យជាឆន្ទៈពិតប្រាកដនៅក្នុងការបង្ក្រាបបទល្មើសឆបោកតាមអនឡាញនឹងទេប៉ុន្តែวันนี้ក៏ដឹងដែរថាអាជ្ញាធររដ្ឋាភិបាលបានសហការជាមួយបណ្ដាប្រទេសមួយចំនួនដូចជាកូរ៉េខាងត្បូងចឹងដែរហើយក៏បានសហការជាមួយនឹងប្រទេសចិនដែរទៅក្នុងការចាប់បញ្ជូនលោកចិនស៊ីត្រឡប់ទៅប្រទេសចិនវិញឲ្យទទួលទោសនៅប្រទេសចិនដោយលោកចិនស៊ីគឺជាមេខ្លោងនៃក្រឹតជនឆបោកតាមអនឡាញនឹងហើយតើวันนี้គិតថានេះជាការធ្វើលេងៗរបស់រដ្ឋាភិបាលគ្រាន់តែមិនបានបង្ហាញឆន្ទៈពិតប្រាកដទេឬយ៉ាងម៉េចចា៎ដោយសារការចាប់បញ្ជូនមេអក្រិតកម្មមេដែលជាអក្រិតជនកំពូលនៅពិភពលោកទៅប្រទេសចិននឹងហើយបានជាការវិតម្លៃថាជាចំណាត់ការលេងឬក៏ជាចំណាត់ការដែលគ្រាន់តែលៀងខ្លួនលៀងដៃខ្លួនឯងតែប៉ុណ្ណោះទេបើប្រសិនណាជារដ្ឋាភិបាលនៅភ្នំពេញគាត់មានសុឆន្ទៈនៅក្នុងការបង្ក្រាបអក្រិតកម្មអនឡាញនៅកម្ពុជាមិនមែនបញ្ជូនទៅប្រទេសចិនដើម្បីបំបិទមាត់ទេពីព្រោះនៅមានរឿងច្រើនណាស់ដែលត្រូវស៊ើបអង្កេតដែលត្រូវស្រាវជ្រាវស្វែងរកអ្នកដែលពាក់ព័ន្ធនិងស្វែងរកជាពិសេសសមត្ថកិច្ចគេត្រូវការព័ត៌មានច្រើនទៀតអំពីរបៀបនៅក្នុងការឆបោកយើងដឹងថាសមត្ថកិច្ចនឹងចោលច្បាស់ណាស់សមត្ថកិច្ចចេះមិនដល់ចោលទេអញ្ចឹងហើយត្រូវចាប់បានចោលត្រូវតែសួរនាំអំពីរបៀបនៃការឆបោករបៀបនៃការចាប់ចម្រិតអីជាដើមនឹងប៉ុន្តែអាជ្ញាធរនៅភ្នំពេញជាពិសេសរដ្ឋាភិបាលលោកហ៊ុនម៉ាណែតហ្នឹងគាត់អត់បានសហការជាមួយនឹងប៉ូលីសមែនតើនេះគឺសហការជាមួយនឹងប្រទេសចិនដែលបញ្ជូនលោកជេនស៊ីទៅគឺដើម្បីបំបិទសម្លេងបំបិទមាត់តែម្ដងគឺរឿងហ្នឹងគាត់គិតថានឹងបញ្ចប់ត្រឹមតែប៉ុណ្្នឹងហើយអ្នកដែលទទួលខុសត្រូវផ្សេងទៀតគឺអាចនឹងរួចខ្លួនប៉ុន្តែការគិតរបស់គាត់នេះគឺជាការគិតខុសឆ្លាស់ហើយនយោបាយបែបនេះគឺជានយោបាយសម្រាប់ខ្លួនឯងទេពីព្រោះអ្នកដែលរងគ្រោះគាត់អត់មានទៅណាទេគាត់នៅរងគ្រោះហើយប្រទេសសម័យជាពិសេសដែលយើងលើកមកថ្ងៃនេះគឺកូរ៉េខាងត្បូងប្រទេសកូរ៉េខាងត្បូងប្រជាជនគេមួយយុវជនគេមួយគឺថាគេចំណាយដើមទុនច្រើនណាស់នៅក្នុងការអភិវឌ្ឍធនធានគេខ្វល់ខ្វាយបំផុតគឺរឿងធនធានមនុស្សនឹងហើយអញ្ចឹងបើសិនជាអ្នកណាទៅបំផ្លាញធនធានមនុស្សរបស់គេអានឹងគឺស្មើនឹងយើងបានប្រឆាំងដោយផ្ទាល់ជាមួយនឹងរដ្ឋាភិបាលហើយម្ល៉េះហើយកូរ៉េនឹងមិនសុខចិត្តត្រឹមនឹងទេកូរ៉េនឹងជីកឬជីកគូលឲ្យដល់ទីបំផុតហើយខ្ញុំសូមបញ្ជាក់ថានៅប្រទេសកូរ៉េក៏មានបញ្ហាដែរក៏មានបញ្ហារឿងបច្ចុប្បន្ននេះគឺថាមានការច្បុកច្បល់ជំវិញរឿងការឆបោកតាមអនឡាញហើយនឹងយុវជនlink game online ហ្នឹងដែលធ្វើឲ្យខូចសណ្ដាប់ធ្នាប់ជាពិសេសធ្វើឲ្យប៉ះពាល់ដល់សន្តិសុខរបស់សង្គមកូរ៉េហើយនឹងធ្វើឲ្យប៉ះពាល់ដល់ការអប់រំដល់យុវជនអញ្ចឹងហើយបានជាប្រធានាធិបតីអ៊ីចេមយ៉ងនឹងគាត់ចង់បញ្ចប់អក្រិតកម្មនឹងហើយដើម្បីឲ្យស្ថានភាពនឹងវិលត្រឡប់ទៅដូចដើមការអភិវឌ្ឍធនធានមនុស្សដំណើរការដូចធម្មតាបាទ
ចាតាមទស្សនៈរបស់វ៉ានីតើអាជ្ញាធរកម្ពុជានឹងគួរធ្វើបែបណាខ្លះពីពេលនេះតទៅជាពិសេសហ្នឹងនៅក្រៅពេលដែលមានសារព្រមានរបស់លោកប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងនេះចាគាត់ដើរហួសមួយជំហានបាត់ហើយតាមរយៈការបញ្ជូនលោក Chen Xi ទៅប្រទេសចិនហ្នឹងគឺគាត់បានដើរហួសបន្ទាត់ក្រហមមួយជំហានបាត់ហើយក៏ប៉ុន្តែមិនទាន់ហួសពេលទេបើទោះបីជាអញ្ចឹងក៏ដោយរដ្ឋាភិបាលដែលមានសមត្ថកិច្ចពេញទីនៅក្នុងការអនុវត្តច្បាប់ហ្នឹងគឺត្រូវតែស្រាវជ្រាវជាពិសេសអ្នកដែលពាក់ព័ន្ធជាមួយនឹងឧក្រិដ្ឋកម្មឧក្រិដ្ឋជនឈ្មោះ Gen Z ហ្នឹងដែលមានរាយនាមនៅក្នុងតុលាការទីក្រុងញូវយ៉កសហរដ្ឋអាមេរិកហ្នឹងគឺថាត្រូវតែចាប់បញ្ជូនអ្នកទាំងអស់ហ្នឹងឬក៏ធ្វើសវនកម្មទៅលើអ្នកទាំងអស់ហ្នឹងដើម្បីសួរនាំអំពីប្រាក់ចំណូលសួរនាំអំពីបញ្ហាមួយចំនួនទៀតដែលខុបខិតជាមួយនឹងឧក្រិដ្ឋជន Gen Z ហ្នឹងដើម្បីឲ្យវែកមុខជាពិសេសអ្នកដែលនៅក្បែររដ្ឋាភិបាលហ្នឹងបើសិនជាចង់លាងសម្អាតឲ្យជ្រះមែនទែនប៉ុន្តែផ្ទុយទៅវិញយើងឃើញថាលោកហ៊ុនម៉ាណែតគាត់ព្យាយាមលាងដែរប៉ុន្តែគាត់អត់យកអាទឹកស្អាតទៅលាងគាត់យកអាទឹកកខ្វក់ទៅលាងដូច្នេះក្លិននិងរូបភាពប្រឡាក់ហ្នឹងគឺមិនមែនលាងឲ្យស្អាតទេគឺថាលាងប្រឡាក់លើដើមអញ្ចឹងហើយបានជាយើងមានការបារម្ភណាស់ហើយយើងមានការសនំពរចុងក្រោយថារដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនម៉ាណែតហ្នឹងត្រូវតែអនុវត្តនៅចំណាត់ការមែនទែនកុំធ្វើរបៀបបន្លែបន្លំអញ្ចឹងវាធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចប៉ះពាល់ទៅដល់មុខមាត់ជាពិសេសវិស័យទេសចរកម្ពុជាយើងគឺថារកចំណូលបានច្រើនណាស់តាមរយៈវិស័យទេសចរប៉ុន្តែធ្វើឲ្យបញ្ហាអក្រិតកម្មនឹងធ្វើឲ្យប្រទេសនៅលើផែនដីនេះគ្មានអ្នកណាគេចង់ទៅលេងកម្ពុជាទេពីព្រោះគេខ្លាចទៅដល់ស្រាប់តែពួកអក្រិតជននឹងចាប់ចម្រិតចាប់អីចឹងជាដើមធ្វើឲ្យយើងបាត់បង់ចំណូលច្រើនណាស់ប្រជាពលរដ្ឋដែលគាត់រកចំណូលអំពីវិស័យទេសចរនេះគាត់ធ្លាក់ចុះច្រើនណាស់អញ្ចឹងហើយបានជាម្ដងហើយម្ដងទៀតយើងសនំពរឲ្យរដ្ឋាភិបាលគិតគូរផងអំពីបញ្ហាសេដ្ឋកិច្ចអំពីបញ្ហាប្រជាពលរដ្ឋហើយនឹងគិតគូរអំពីមុខមាត់ប្រទេសជាតិផងកុំគិតតែពីអំណាចខ្លួនឯងពេកបាទចាវ៉ានីប្រសិនបើរឿងនេះមិនត្រូវបានដោះស្រាយដោយអ្វីដែលវ៉ានីបានលើកឡើងទេហើយក៏ចាប់ផ្ដើមមានករណីមានលទ្ធផលបានន័យថាទទួលបានលទ្ធផលជាផលវិបាកពីអ្វីដែលបានមិនព្រមធ្វើនឹងដោយដែលវ៉ានីបានលើកពីខាងដើមអញ្ចឹងថាអាចនឹងមានទណ្ឌកម្មអាចនឹងមានការមិនឲ្យមានពលករខ្មែរមកធ្វើការនៅប្រទេសកូរ៉េខាងត្បូងឬក៏មិនឲ្យមានទំនាក់ទំនងល្អរវាងកម្ពុជានិងកូរ៉េខាងត្បូងហើយនឹងវិស័យផ្សេងទៀតវិស័យទេសចរនិងផលប៉ះពាល់ទៅលើសេដ្ឋកិច្ចអីអស់នេះតើអាចនឹងធ្វើឲ្យមានបញ្ហាដួលរលំអំណាចរបស់លោកហ៊ុនសែនត្រកូលហ៊ុនលោកហ៊ុនម៉ាណែតអីនឹងដែរទេចា៎វាអាចដែរវាអាចនាំឲ្យរបបនេះដួលរលំដោយសារតែទី1គឺសេដ្ឋកិច្ចយើងដឹងហើយថាបើអត់មានការទ្រទ្រង់អត់មានការគ្រប់គ្រងឬក៏អត់មានការធ្វើពាណិជ្ជកម្មអន្តរជាតិទេគឺរបបនឹងពិបាករស់ហើយនៅរយៈកាលកន្លងមកនៅពេលដែលគេបិទ EBA ឬក៏ទណ្ឌកម្មសេដ្ឋកិច្ចពីសហភាពអឺរ៉ុបពីសហរដ្ឋអាមេរិកអីគណៈបកប្រជាជននិងរដ្ឋាភិបាលដែលដឹកនាំដោយតកូលហ៊ុននឹងអាចរស់បានដោយសារតែលុយចំណូលអំពីអ ுக ្រិតជន Gen Z នឹងឯងគឺជាអ្នកឧបត្ថម្ភធំប៉ុន្តែនៅពេលនេះ Gen Z ត្រូវបានបង្កកទ្រព្យសម្បត្តិហើយបញ្ជូនទៅចិនបាត់ហើយអញ្ចឹងបើសិនជាអត់ដោះស្រាយបញ្ហាទេអត់ព្រមគិតគូរអំពីរឿងពាណិជ្ជកម្មអន្តរជាតិទេអាចនឹងខ្សែធនអាចនឹងដួលរលំដែររដ្ឋាភិបាលនឹងរឿងទី1រឿងទី2បើប្រសិនណាជាបញ្ហានៅតែបន្តមានអញ្ចឹងធ្វើឲ្យប៉ះពាល់ដល់ចំណូលពលរដ្ឋខ្ញុំបារម្ភខ្លាចក្រែងតែពលរដ្ឋគាត់អស់ការអត់ធ្មត់គាត់នាំគ្នាក្រោកឈរទៅអានឹងក៏វាបង្កជាការដួលរលំនៃរបបនឹងដែរអញ្ចឹងហើយបានជាយើងមិនចង់ឃើញរូបភាពហិង្សានៅកម្ពុជាទេយើងចង់ឲ្យរដ្ឋាភិបាលដោះស្រាយបញ្ហានឹងទៅតាមរយៈដែលយន្តការដែលយើងបានលើកឡើងមិញហ្នឹងគឺថាត្រូវតែចាប់បញ្ជូនអ្នកដែលពាក់ព័ន្ធទាំងអស់ទោះបីជាអ្នកនឹងជាបងប្អូនជីដូនមួយក៏ដោយអ្នកនឹងគឺជាខ្សែស្រឡាយបងប្អូនថ្លៃពូមីងឬក៏អ្នកដែលធ្វើជាត្រីរាជការជាន់ខ្ពស់កម្រិតណាក៏ដោយត្រូវតែបញ្ជូនខ្លួនអ្នកទាំងអស់ហ្នឹងទៅតុលាការដើម្បីដោះស្រាយបញ្ហានេះបើពុំនោះទេវាអាចនឹងមានបញ្ហាចលាចលនៅក្នុងប្រទេសកម្ពុជាហើយអានឹងគឺជាការប្រមាលមើលទុកទេបាទចា
วันนี้យើងងាកទៅរឿងការរើសអើងដែលកើតចេញពីមុខមាត់របស់កម្ពុជាឬក៏អំពើអាក្រក់បទល្មើសការធ្វើបាបការធ្វើទរណកម្មនិងធ្វើឲ្យមនុស្សស្លាប់ជាពិសេសស្លាប់និស្សិតជនជាតិកូរ៉េខាងត្បូងហើយវាកើតទៅជាការរើសអើងពីសំណាក់ពលរដ្ឋកូរ៉េខាងត្បូងមកលើពលករខ្មែរធ្វើការនៅប្រទេសកូរ៉េខាងត្បូងហ្នឹងតើអាចដោះស្រាយបានយ៉ាងម៉េចខ្លះទៅពីព្រោះថាចង់មិនចង់អំពើឆបតាមអនឡាញនៅតែកើតមានចាករណីបង្ក្រាបក៏ចេះតែបន្តទៅប៉ុន្តែស្ថានភាពជាក់ស្ដែងការរើសអើងកើតហើយតើអាចដោះស្រាយរឿងនេះយ៉ាងម៉េចបានសម្រាប់អាជ្ញាធរកម្ពុជាដែលកំពុងតែមានសមត្ថកិច្ចតំណាងឲ្យប្រទេសនៅក្នុងកូរ៉េខាងត្បូងហ្នឹងហើយនឹងពលរដ្ឋខ្មែរដែលកំពុងតែធ្វើការនៅកូរ៉េខាងត្បូងនោះតើគួរដោះស្រាយរឿងនឹងយ៉ាងម៉េចចាជួយគ្នាយ៉ាងម៉េចចាក្នុងការលុបបំបាត់ការរើសអើងវាតលតែយើងវិលទៅរកយន្តការដើមដដែលគឺថារដ្ឋាភិបាលត្រូវតែមានសុខឆន្ទៈនៅក្នុងការបង្ក្រាបហើយត្រូវតែសង្គ្រោះនៅជនជាតិកូរ៉េដែលត្រូវបានចាប់ជំរិតសង្គ្រោះជនជាតិកូរ៉េណាដែលរងគ្រោះមែនទែនបាទដែលរងគ្រោះដោយសារអំពើអក្រិតកម្មឆបោកតាមអនឡាញហ្នឹងអាជ្ញាធរត្រូវតែបង្ហាញអំពីសុខឆន្ទៈមែនទែននៅក្នុងការដោះស្រាយបញ្ហាទាំងអស់ហ្នឹងដើម្បីកុំឲ្យគេចោទថាយើងក្នុងនាមយើងជាប្រទេសសម័យហ្នឹងបានចូលដៃចូលជើងជាមួយនឹងពួកអក្រិតជនជនជាតិចិនបើសិនណាជាយើងមិនបានចូលដៃចូលជើងជាមួយពួកគេទេយើងត្រូវតែបង្ហាញអំពីចំណាត់ការទាំងអស់ហ្នឹងហើយឲ្យអន្តរជាតិមើលឃើញថាការពិតពួកជនជាតិហ្នឹងវាខូចអញ្ចឹងមែនវាគ្រាន់តែយកកម្ពុជាធ្វើជាទីតាំងហើយយើងក៏ចង់បង្ហាញអញ្ចឹងដែរការពិតយើងក្នុងនាមយើងជាប្រវត្តិខ្មែរយើងពិបាកនៅក្នុងការប្រស័យតាក់ទងតាមរយៈភាសានេះប៉ុន្តែបើយើងអាចនិយាយគ្នាសន្ទនាគ្នាទល់មុខអញ្ចឹងបានយើងចង់និយាយថាប្រជាជនខ្មែរអត់មានកំហុសទេអត់មានចូលរួមពាក់ព័ន្ធជាមួយនឹងអំពើអក្រិតកម្មនឹងទេប៉ុន្តែអ្នកដែលពាក់ព័ន្ធនឹងគឺថាអ្នកដែលមានអំណាចអ្នកដែលដឹកនាំប្រទេសកម្ពុជាហើយនឹងជនជាតិចិនទេបានខົບខិតគ្នាដោយឡែកប្រជាជនយើងអត់មានកំហុសទេដូច្នេះអ្នកមិនត្រូវរើសអើងឬក៏មាក់ងាយមកកាន់ជាតិសាសន៍យើងទាំងមូលបានទេយើងចង់និយាយបែបហ្នឹងទៅកាន់ពួកគាត់ក៏ប៉ុន្តែទំនងជាពួកគាត់មិនអាចទទួលយកបានទេនៅក្នុងស្ថានភាពនេះដោយសារតែប៉ះពាល់ធ្ងន់ធ្ងរពេកទៅដល់ប្រជាជនពួកគាត់ប៉ះពាល់ទៅដល់ជាពិសេសយុវជនរបស់ពួកគាត់ដែលលងនឹងហ្គេមអនឡាញលងនឹងការឆបោកតាមប្រព័ន្ធអនឡាញហ្នឹងហើយដែលធ្វើឲ្យពួកគាត់ដូចថាសម្លឹងមើលមកយើងនឹងគឺក្នុងន័យអវិជ្ជមានបាត់ទៅហើយក្នុងនាមយើងជាជនជាតិខ្មែរក្នុងនាមយើងដែលជាប្រទេសសម័យដែលជាទីតាំងនៃអក្រិតកម្មឆបោកនឹងបាទចាអរគុណច្រើនម៉ាត់វ៉ានីចាដែលបានចំណាយពេលវេលាផ្ដល់សម្ភារនៅយប់នេះ